សូមស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះយើងសិក្សាអំពី conversation yes យើងសិក្សាទៅលើ short conversation យើងសិក្សាសន្ទនាខ្លីមួយវាអត់វែងទេ2 ទៅ 3 នាទីតែប៉ុណ្ណោះបាទ go to the market ថ្ងៃមុនយើងក៏សិក្សាអំពី go to the market រួចមកហើយថ្ងៃនេះយើងមកសិក្សាភាគ2 go to the market yeah ចឹងនេះគឺជាតួអង្គ seller បានន័យថាអ្នកលក់ seller អ្នកលក់ good morning អរុណសួស្តី can I help you តើខ្ញុំអាចជួយអ្វីអ្នកបាន yes read again good morning អរុណសួស្តី can I help you តើខ្ញុំអាចជួយអ្វីអ្នកបានចឹងនេះគឺជាតួអង្គវិបុលឆ្លើយថា yes I want to buy something yes I want to buy something មានន័យថាខ្ញុំចង់ទិញរបស់របរមួយចំនួនអ្នកលក់ក៏សួរបន្តទៅទៀតថា what do you want to buy what do you want to buy តើអ្នកត្រូវការទិញអ្វីវិបុលក៏ឆ្លើយថា I want to buy watermelon I want to buy watermelon បណ្ដាខ្ញុំចង់ទិញឪឡឹកអញ្ចឹងអ្នកលក់ក៏សួរបន្តទៅទៀតថា How many watermelon do you want to buy How many watermelon do you want to buy តើអ្នកត្រូវការទិញឪឡឹកប៉ុន្មានអញ្ចឹងនេះមានន័យថាតើអ្នកត្រូវការទិញឪឡឹកប៉ុន្មាន How many នេះប្រែថាប៉ុន្មាន Do you want to buy តើអ្នកត្រូវការទិញឪឡឹកប៉ុន្មានអញ្ចឹងពីបុលក៏ឆ្លើយថា I want to buy 2 watermelon I want to buy 2 watermelon ខ្ញុំចង់ទិញឪឡឹក2តែខ្ញុំត្រូវការទិញឪឡឹក2 Where can I buy it អញ្ចឹងបានន័យថាពីបុលនេះទៅផ្សារក្រោយគាត់ទិញឪឡឹករួចគាត់សួរថា Where can I buy it តើខ្ញុំអាចទៅរកទិញខ្សែរ៉ូតនៅឯណា zip នេះប្រែថាខ្សែរ៉ូត Where can I buy zip តើខ្ញុំទៅរកទិញខ្សែរ៉ូតនៅឯណាអញ្ចឹងអ្នកលក់ក៏បានប្រាប់ទៅវិបុលថា You can buy it at the shop number 10 You can buy it at the shop number 10 អ្នកអាចទិញវានៅតូបលេខ10អញ្ចឹងមានន័យថាអ្នកលក់ប្រាប់ទៅវិបុលថាអ្នកអាចទៅរកទិញខ្សែរ៉ូតនឹងនៅតូបលេខ10វិបុលក៏ឆ្លើយថា thank you មានន័យថាគាត់អរគុណទៅលើអ្នកលក់ច្រើនណាស់អរគុណអ្នកច្រើនបាទសូមអរគុណ